បាទជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ក្នុងបណ្ដាញសង្គម YouTube បាទជាទីគោរពរាប់អានពីចម្ងាយផងដែរបាទជាបន្តសូមជូននូវព័ត៌មានថ្មីមួយទៀតបាទក្រុមចំណងជើងថាយល់ស្របទេបាទលោកអង្គការទេវចិត្តបញ្ចេញមតិខ្លះខ្លះរឿងគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូជនបរទេសនិងម៉ូតូយុវជនខ្មែរបាទថាចចុចបាទសូមតាមដានទាំងអស់គ្នាបប្រភពភ្នំពេញមកកាលពីថ្ងៃទី27ខែតុលាឆ្នាំ2018ផ្ទុះរឿងគ្រោះថ្នាក់ចរាចរណ៍មួយដោយសារជនបរទេសជិះបាទម៉ូតូប៉ះជាមួយម៉ូតូមួយគ្រឿងដែលកំពុងឆ្លងផ្លូវបណ្ដាលឲ្យបាទក្មេងស្រីម្នាក់រងរបួសត្រង់ក្បាលហើយស្រែកយំយ៉ាងខ្លាំងមកក្នុងនោះដែរតាមប្រភពនីមួយៗបានឲ្យដឹងថាជនបរទេសនោះជិះត្រូវច្បាប់ហើយតែម៉ូតូក្មេងស្រីរងគ្រោះមកជិះមិនច្រាស់ទៅភ្លាមនោះបាទជនបរទេសបានលើកដៃសំពះសុំទោសជាច្រើនលើកនិងក្រាបសំពះដល់ដីបាទហើយព្រមចេញថ្លៃខូចខាតទាំងអស់តែម្ដាយនិងឪពុកក្មេងស្រីប្រកាសយកឈ្នះបានដោយមិនបានគិតថាការគ្រោះថ្នាក់នេះបង្កឡើងដោយសារតែភាគីខាងគាត់ជិះបញ្ច្រាស់ហើយទាមទារបានឲ្យបរទេសទទួលខុសត្រូវទាំងអស់ក្នុងនោះដែរជនបរទេសបានប្រកាសអ្វីទេទៅបីខ្លួនមកជិះលើផ្លូវត្រូវក៏ដោយតែលោកអង្វរដល់ម្ដាយនិងឪពុកក្មេងស្រីម្ដងហើយម្ដងទៀតហើយក៏សំពះបាទដល់បាត់ជើងអ្នកទាំង3ទៀតបាទធ្វើឲ្យមហាជនអាណិតជាខ្លាំងព្រោះថាកំរឃើញបរទេសណាបែបនេះណាបាទតែគួរឲ្យសោកស្ដាយម្ដាយនិងឪពុកក្មេងស្រីភ្លេចថាខ្លួនជាភាគីជាបញ្ច្រាស់មិនព្រមនៅតែទីឲ្យបរទេសចាញ់ថ្លៃកូនខាតទាំងអស់បាទដែលពេលដែលអង្គការចិត្តធម៌ទេវចិត្តបានឃើញហេតុការណ៍បាទក៏បានបញ្ចេញមតិថាខ្ញុំយល់ឃើញថាគាត់អនុគ្រោះឲ្យគ្នាទៅបាទសំខាន់ជនបរទេសនោះគាត់ទទួលកំហុសឡើងញ័រខ្លួនបាទភ័យហួសថ្លែងហើយបាទគាត់ក៏បានសំពះសុំទោសរហូតថ្នាក់ក្រាបសំពះបាទសុំសងលុយសូមកុំដល់ថ្នាក់នឹងអីពេកបងស្រីបងប្រុសបាទណាមួយខាងបងជាអ្នកខុសទៀតបាទតាមព័ត៌មានចុងក្រោយបានឲ្យដឹងថាបរិសុទ្ធជនបរទេសនោះមកត្រូវសងមិនមែនតែ50ដុល្លារនោះទេប៉ុន្តែគឺ250ដុល្លារដើម្បីបញ្ចប់រឿងនេះបាទទាំងដែលខ្លួនឯងជាអ្នកចេះត្រូវបាទទស្សនារូបភាពទាំងអស់គ្នាសូមបញ្ចប់ព័ត៌មានត្រឹមតែប៉ុណ្ណេះពុកបងប្អូនមកនេះមកបាទគុណច្រើនបាទសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាព័ត៌មានមកចុងក្រោយផ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណជម្រាបលា